โอเคថ្ងៃនេះមកធ្វើប្លុកកាត់សក់កូនហើយចាំមើលវាកាត់សក់ហើយចាំមើលធ្វើមុខម៉េចអូខេតាមដាន Thank you. Thank you. Bye bye. Thank you.